ជម្រាបសួរនិងស្វាគមន៍មកលោកអ្នកនាងមកកាន់ Channel YouTube Eman Titi នៅពេលនេះផងដែរអ្នកខ្ញុំសូមលើកយកនៅព័ត៌មានទៅតងទៅនឹងសិល្បៈជំនឿជូនទៅដល់អស់លោកអ្នកសម្រាប់ព័ត៌មានទី1នៅដែរគេដាក់ចំណងជើងថាស្រីស្អាតដែលទទួលបានការចាប់អារម្មណ៍ខ្លាំងតាមរយៈឈុតបុរាណខ្មែរតាមពិតជាកូនកាត់ខ្មែររុស្ស៊ីកាលពីពេលថ្មីៗនេះមហាជនរាល់គ្នាក្នុងបណ្ដាញសង្គម Facebook បានកំពុងចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងសម្រស់ដ៏លេចធ្លោរបស់នារីស្រស់សោភាគួរឲ្យចង់គយគន់មួយរូបក្នុងឈុតសម្លៀកបំពាក់បែបបុរាណប្រពៃណីខ្មែរយ៉ាងសមសួនជាពិសេសគឺមានប្រិយមិត្តជាច្រើនចង់ដឹងយ៉ាងអន្តេសេសពីប្រវត្តិខ្លះៗនៃនារីរូបនោះថែមទៀតផងចង់ឃើញពីសម្រស់ពិតរបស់នាងហើយតាមពិតទៅស្រីស្អាតមុខស្រស់រូបនេះគឺមានឈ្មោះថាអាលីកាឃីមជាតារាបង្ហាញម៉ូដប្រចាំក្រុមមួយព្រមទាំងជានិស្សិតនៃសាកលវិទ្យាល័យដ៏ល្បីឈ្មោះ University of Amsterdam ទៀតផងលោកពីនេះអាលីកាឃីមគឺជាកូនកាត់ខ្មែររុស្ស៊ីជាហេតុធ្វើឲ្យនាងមានទម្រង់មុខយ៉ាងស្រស់សោភានិងគួរឲ្យទាក់ទាញប្លែកបែបនេះបន្ថែមពីនេះដោយសារតែមានសម្រស់អំណោយផលពីធម្មជាតិអមដោយរូបរាងកាយដ៏ស្រឡូននិងចិត្តស្រឡាញ់នឹងវិស័យបង្ហាញម៉ូដទីនោះទើបនាងសម្រេចចិត្តប្រឡូកវិថីមួយនេះទៅយ៉ាងណាមិញបើក្រឡេកមើលទៅសម្រស់ខាងក្រៅរបស់នាងគឺរឹតតែមានភាពគួរឲ្យស្រឡាញ់យ៉ាងខ្លាំងនិងមានស្ទីលសម្លៀកបំពាក់កាលីបទាន់សម័យដែលធ្វើឲ្យមហាជនចំណាំសិនមិនបានចាចាំបន្តពីស្រីស្អាតតែកូនកាត់ខ្មែររុស្ស៊ីឥឡូវនេះយើងក្រឡេកមកមើលចាតើតើនឹងតារាកូរ៉េវិញម្ដងចាគឺដាក់ចំណងជើងថាកូនពៅជើងខ្លាំងទាំងនេះគឺសុទ្ធតែជាក្រពេចដ៏មានតម្លៃនាំភាពជោគជ័យដល់ក្រុមគ្រួសារទាំងមូលដោយដែលប្រិយមិត្តបានជ្រាបរួចមកហើយនៅក្នុងវិស័យ K-pop សមាជិកក្រុមចម្រៀងទាំងអស់សុទ្ធតែមានតួនាទីប្រចាំការរៀងៗខ្លួនអ្នកខ្លះផ្ដោតសំខាន់ទៅលើការច្រៀងអ្នកខ្លះផ្ដោតសំខាន់ទៅលើការ rap អ្នកខ្លះគ្រប់គ្រងផ្នែកបំបែកបាច់រាំជាដើមចំណែកឯសមាជិកដែលមានមុខមាត់ស្រស់ស្អាតនិងទាក់ទាញជាងគេត្រូវបានគេចាត់ទុកថាជា visual ប្រចាំក្រុមក្នុងនោះដែរមកនេះគឺជាពាក្យសម្ដៅទៅលើសមាជិកដែលមានវ័យក្មេងជាងគេបង្អស់នៅក្នុងក្រុមពួកគេដើរតួនាទីយ៉ាងសំខាន់ដែលធ្វើជាចំណុចទាក់ទាញក្នុងក្រុមផងដែរយ៉ាងណាមិញនៅក្នុងវិស័យ K-pop បច្ចុប្បន្នក៏មានក្រុមចម្រៀងមួយចំនួនដែលមានអ្នកគាំទ្រគាត់សម្គាល់ឃើញថាពួកគេទទួលបានប្រជាប្រិយភាពកាន់តែខ្លាំងដោយសារតែមកនេះនេះគឺជាការបកបង្ហាញឲ្យឃើញថាទេពកោសលរបស់ម៉ាក់នេនៅក្នុងក្រុមទាំងនោះគឺជាកត្តាជំរុញយ៉ាងសំខាន់ដែលធ្វើឲ្យក្រុមទាំងមូលទទួលបានភាពជោគជ័យចង់ដឹងថាតើម៉ាក់នេក្រុមចម្រៀងណាខ្លះដែលទាក់ទាញចំណាប់អារម្មណ៍ពីប្រិយមិត្តហើយនាំភាពជោគជ័យដល់ក្រុមរបស់ខ្លួនខ្លះចាទី1គឺទូស៊ូយូចាក្រុម Twice ទី2យូរីចាក្រុម Red Velvet ទី3 Lisa នៅក្នុងក្រុម Blackpinkទី4ចាគឺវុនយ៉ាងនៅក្នុងក្រុម Ice Bond ទី5យូណានៅក្នុងក្រុម ITZY ទី6ចាគឺស៊ូហោនៅក្នុងក្រុម IGIDL ចា LDL DLE ចាជាស្រីទី7គឺ Nancy នៅក្នុងក្រុម Momoland ចាអញ្ចឹងពួកគេទាំង7រូបនេះហើយដែលជា Model ដែលធ្វើឲ្យក្រុមទាំងមូលនឹងទទួលបានចំណាប់អារម្មណ៍ខ្លាំងចាអញ្ចឹងសម្រាប់ព័ត៌មានចុងក្រោយឯនេះវិញគឺតកតងទៅនឹងចាកូនស្រីរបស់តារាកំ pl ែងយើងគឺស្រីអេតចាគឺគាត់បានលេចមុខក្នុងកម្មវិធី X Factor ចាពីមួយសប្តាហ៍ទៅមួយសប្តាហ៍កម្មវិធីប្រឡងចម្រៀង X Factor ក៏តែងបង្ហាញនៅបេក្ខជនចាស់ក្មេងជាច្រើនដែលមានសមត្ថភាពច្រៀងយ៉ាងល្អនិងធ្វើឲ្យក៏ក្រៃកម្មវិធីព្រោះតែម្នាក់ម្នាក់ក៏សុទ្ធតែមានសមត្ថភាពខ្លាំងគួរឲ្យសរសើរយ៉ាងណាមិញនៅក្នុងសប្តាហ៍នេះកាន់តែពិសេសជាងមុនទៅទៀតក្រោយបានលេចមុខនៅកូនស្រីរបស់តារាកំ pl ែងដ៏មានប្រជាប្រិយភាពអ្នកនាងអ៊ីតគឺបានធ្វើឡើងនៅបានធ្វើការប្រឡងបញ្ចេញសមត្ថភាពយ៉ាងល្អនិងប្លែកភ្នែកខ្លាំងតែម្ដងដែលនៅក្នុងនោះកូនស្រីរបស់នាងគឺឈ្មោះង៉ាស្រីណែនវ័យ15ឆ្នាំបានធ្វើការបង្ហាញសមត្ថភាពច្រៀងនៅក្នុងបទសាក់សូហ្វូនបាត់ស្នេហ៍ដែលធ្វើការច្រៀងបានយ៉ាងល្អស្រេចយ៉ាងខ្លាំងនិងធ្វើឲ្យគណៈកម្មការទាំង4រូបបានធ្វើការសរសើរដល់នាងគ្រប់គ្នាព្រោះនៅក្មេងប៉ុណ្ណឹងសោះមានសមត្ថភាពច្រៀងបានយ៉ាងល្អលើពីនេះទៅទៀតបណ្ដាអ្នកគ្រប់គ្រងជាច្រើនដែលបានតាមដានកម្មវិធីនេះក៏បានសរសើរនាងនិងចាស់ដែលទទួលបាននូវភាពជោគជ័យនៅក្នុងកម្មវិធីដើម្បីបន្តទៅកាន់វគ្គបន្តទៀតចាអញ្ចឹងសម្លេងរបស់គាត់ស្រែកបានហើយរូបសម្រស់របស់គាត់ហ្នឹងក៏ស្រស់ស្អាតផងដែរចាកូនស្រីអ៊ីតចាទីនេះខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈទាំង3នេះចាអរគុណច្រើនចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបគ្នានៅវីដេអូក្រោយៗ